នៅក្នុងតំបន់ប្រៃដាច់ស្រយាលនៃតំបន់ជួរភ្នំក្រវាញដែលស្ថិតនៅភាគនិរតីនៃប្រទេសកម្ពុជាបានរកឃើញក្រពើភ្នំប្រមាណ500ក្បាលមានវត្តមាននៅកម្ពុជាស្មើនឹង 50% នៅលើពិភពលោកនៅរយៈពេល25ឆ្នាំក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងបរិស្ថានរដ្ឋបាលថ្នាក់ក្រោមជាតិនិងសហគមន៍មូលដ្ឋានព្រមទាំងអង្គការសត្វព្រៃនិងរុក្ខជាតិកម្ពុជាបានធ្វើការរួមគ្នាយ៉ាងកម្មក្នុងការអភិរក្សក្រពើភ្នំពីការចិតផុតពូជពីក្នុងធម្មជាតិរហូតដល់ការបន្តកើនឡើងនៅក្នុងទឹកដីកម្ពុជាលោកបាផ្លូស៊ីណូវ៉ានាយកប្រចាំប្រទេសកម្ពុជាអង្គការសត្វព្រៃលោកបាផ្លូស៊ីណូវ៉ានាយកប្រចាំប្រទេសអង្គការសត្វព្រៃនិងរុក្ខជាតិកម្ពុជាបានប្រាប់ឲ្យដឹងថាគម្រោងអភិវឌ្ឍក្រពើភ្នំបានដំណើរការរយៈពេល25ឆ្នាំមកហើយដែលពេលនោះប្រភេទក្រពើភ្នំត្រូវបានគេគិតថាបានផុតពូជពីក្នុងធម្មជាតិក្រោយមកអង្គការសត្វព្រៃនិងរុក្ខជាតិកម្ពុជាជាមួយនឹងដៃគូរដ្ឋាភិបាលនិងសហគមន៍មូលដ្ឋានបានរកឃើញសត្វក្រពើភ្នំមួយចំនួននៅក្នុងតំបន់ព្រៃដាច់ស្រយាលនៃតំបន់ជួរភ្នំក្រវាញដែលស្ថិតនៅភាគនិរតីនៃប្រទេសកម្ពុជាពេលនោះហើយដែលកម្មវិធីអភិរក្សក្រពើភ្នំនេះត្រូវបានបង្កើតឡើងដែលគិតមកដល់ពេលនេះមានរយៈពេលជាង2ទសវត្សរ៍មកហើយលោកប៉ាផ្លូស៊ីណូវ៉ាប្រាប់ថាអង្គការសត្វព្រៃនិងរុក្ខជាតិកម្ពុជាកំពុងការពារទីជម្រកធម្មជាតិប្រភេទនេះដែលត្រូវបានរកឃើញហើយបានធ្វើការយ៉ាងជិតស្និទ្ធជាមួយសហគមន៍ជនជាតិដើមភាគតិចដែលមានការគោរពក្រពើភ្នំជាសត្វដែលស័ក្តិសិទ្ធិហើយកំពុងពង្រីកការការពារទីតាំងទាំងនោះគណៈអង្គការរបស់លោកបានបង្កាត់ពូជសត្វក្រពើភ្នំពូជសត្វដើម្បីលែងចូលទៅក្នុងព្រៃវិញដើម្បីធានាថាក្រពើភ្នំអាចបន្តពូជដោយខ្លួនឯងបាននៅក្នុងធម្មជាតិលោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទមានប្រសាសន៍ថាការងារនេះក្រសួងកសិកម្មបានធ្វើតាំងពីឆ្នាំ2000ដោយសហការជិតស្និទ្ធជាមួយអង្គភាពជំនាញពាក់ព័ន្ធក្រសួងបរិស្ថានរដ្ឋបាលថ្នាក់ក្រោមជាតិអង្គការដៃគូដូចជាអង្គការសត្វព្រៃនិងរុក្ខជាតិដោយបានចិញ្ចឹមបង្កាត់ពូជហើយដាក់ចូលទៅក្នុងព្រៃវិញយ៉ាងច្រើនលោកដិតទីណាបានបញ្ជាក់ថាបច្ចុប្បន្នកម្ពុជាមានក្រពើភ្នំប្រមាណ 50% នៃក្រពើភ្នំនៅលើពិភពលោកលោកថាការដាក់ចូលនៅក្នុងធម្មជាតិក្រសួងកសិកម្មក៏មានការប្រុងប្រយ័ត្នក្នុងការយកទៅដាក់នៅតំបន់ស្នូលនៃតំបន់ការពារដើម្បីឲ្យដាច់ឆ្ងាយពីមនុស្សព្យាយាមធ្វើយ៉ាងណាឲ្យក្រពើទាំងនោះអាចរស់រានឡើងវិញបន្តពូជជានិរន្តរភាពសម្រាប់ជីវៈចម្រុះនៅក្នុងព្រៃលោកអៀងសុផល្លែតរដ្ឋមន្ត្រីក្រសួងបរិស្ថានថ្លែងថាក្រសួងផ្ដល់ការគាំទ្រពេញទំហឹងតាមរយៈការផ្ដល់ជូនមន្ត្រីបរិស្ថានចូលរួមសហការគ្នាអភិរក្សក្រពើភ្នំនិងសត្វព្រៃដទៃទៀតលោកអៀងសុផល្លែតបញ្ជាក់ថាក្រសួងបរិស្ថានជំរុញការស្រាវជ្រាវសិក្សានិងថែរក្សាជាគោលនយោបាយរបស់ក្រសួងបរិស្ថានមិនត្រឹមតែក្រពើទេគឺសត្វព្រៃទាំងអស់នៅក្នុងកម្ពុជាជាផ្នែកមួយនៃជីវៈចម្រុះកាលណាបើគ្មានសត្វព្រៃទេគ្មានក្រពើទេមានសត្វដទៃទៀតទេជីវៈចម្រុះក៏បាត់បង់ដែរព្រោះវារស់នៅបំពេញឲ្យគ្នាទៅវិញទៅមកវាជាអេកូស៊ីស្ទេមមួយនៅក្នុងតំបន់ការពារដើមឡើយក្រពើភ្នំនៅកម្ពុជាមានតែ5ទៅ6ក្បាលប៉ុណ្ណោះបច្ចុប្បន្នទីតាំងបង្កាត់ពូជក្រពើភ្នំមានសរុប500ក្បាលចំពោះដំណើរការបង្កាត់គឺមានកន្លែងស្តុកក្រពើដែលមានក្រពើញីឈ្មោលដែលពេញវ័យដែលបានធ្វើតេស្តសែនថាជាប្រភេទពូជក្រពើភ្នំសុទ្ធនេះបើតាមការឲ្យដឹងពីលោកបាប្លូស៊ីណូវ៉ាសថ្លែងថាយើងបានបង្កាត់វាឲ្យពួកវាធ្វើសម្បុកនិងដាក់ពងនៅក្នុងសម្បុកទាំងនោះបន្ទាប់មកយើងយកពងទាំងនោះទៅភ្ញាស់យើងអាចភ្ញាស់កូនក្រពើបានចំនួន100ក្បាលហើយកូនក្រពើដែលញាស់ទាំងនោះអាចញាស់បានរហូតដល់អាយុបង្កាត់ពូជប្រសិនបើពួកវាត្រូវបានមើលថែទាំល្អនៅក្នុងឆ្នាំនេះយើងបានលែងក្រពើភ្នំចូលទៅក្នុងធម្មជាតិ50ក្បាលហើយចំនួននេះនៅកើនឡើងជារៀងរាល់ឆ្នាំលោកសឹមខ្មៅអ្នកល្បាតក្រពើបានឲ្យដឹងថាបុរាណមានជំនឿថាឲ្យតែមានក្រពើភ្នំតែងតែនាំមកសេចក្តីសុខចម្រើនហើយមិនដែលធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋ
ផងដែរលោកសឹមខ្មៅចង់ឲ្យរដ្ឋាភិបាលនិងម្ចាស់ជំនួយបន្តជួយគាំទ្របន្តជួយទ្រទ្រង់ក្រពើភ្នំដល់ក្មេងជំនាន់ក្រោយនិងឲ្យពិភពលោកទទួលស្គាល់ថាពិតជាមានក្រពើភ្នំនៅកម្ពុជា TNM ទូរទស្សន៍អនឡាញនិងបងគីនៅកម្ពុជា